រឿងសាមញ្ញទាំង 5 យ៉ាងដែលអ្នកគួរធ្វើសម្រាប់ខ្លួនឯង ជារៀងរាល់ថ្ងៃមនុស្សយើងម្នាក់ៗតែងតែមានការមមាញឹករឺរវល់ជាមួយនឹងកិច្ចការងាររបស់ខ្លួនខិតខំធ្វើការទាំងយប់ទាំងថ្ងៃទោះឈឺឬជាដើម្បីបំពេញសេចក្តីត្រូវការនិងដើម្បីទទួលបានប្រាក់ចំណូលមកចិញ្ចឹមជីវិតជាការពិតណាស់ការខិតខំប្រឹងប្រែងដើម្បីស្វែងរកប្រាក់ឬបំពេញកិច្ចការងារផ្សេងៗគឺជារឿងល្អប៉ុន្តែអ្នកក៏គួរតែចំណាយពេលខ្លះ ដើម្បីធ្វើអ្វីមួយសម្រាប់ខ្លួនឯងដើម្បីឲ្យជីវិតរបស់អ្នកកាន់តែមានតម្លៃផងដែររឿងដែលអ្នកគួរធ្វើសម្រាប់ខ្លួនឯងនោះមានដូចជា 1. ការថែទាំសុខភាពបើទោះបីជាអ្នករវល់ខ្លាំងប៉ុណ្ណាអ្នកត្រូវចេះស្រឡាញ់ខ្លួនឯងដោយការបរិភោគឲ្យបានទៀងទាត់និងបរិភោគតែអាហារដែលមានសារធាតុចិញ្ចឹមល្អៗចំពោះរាងកាយគេងឲ្យបានគ្រប់គ្រាន់ យ៉ាងហោចណាស់ពី6ទៅ8ម៉ោងនិងធ្វើលំហាត់ប្រាណដើម្បីការពាររាងកាយពីការប្រឈមមុខនឹងជំងឺផ្សេងៗអ្នកមិនគួរបរិភោគអាហារកំប៉ុងអាហារណាដែលមានជាតិខ្លាញ់ច្រើនអាហារមានរសជាតិខ្លាំងៗពេកឬជក់បារីនិងទទួលទានគ្រឿងស្រវឹងផ្សេងៗព្រោះរបស់ទាំងអស់នេះអាចធ្វើឲ្យអ្នកមានជំងឺដោយមិនដឹងខ្លួន 2. សម្រាប់លំហែអារម្មណ៍ក្រោយពីបំពេញការងាររួចរាល់ហើយអ្នកគួររកពេលវេលាដើម្បីលំហែអារម្មណ៍របស់អ្នកអ្នកអាចចេញទៅខាងក្រៅជួបជុំជាមួយនឹងគ្រួសារមិត្តភក្តិបងប្អូនដើម្បីដើរលេងនៅកន្លែងស្អាតៗនិងបរិភោគអាហារជុំគ្នាផងដែរម្យ៉ាងវិញទៀតអ្នកអាចធ្វើអ្វីដែលអ្នកចូលចិត្តដូចជាការអានសៀវភៅ ការសរសេរអត្ថបទការស្ដាប់ចម្រៀងស្ដាប់ព្រះធម៌អប់រំផ្លូវចិត្តឬការច្រៀងរាំផ្សេងៗឬមួយក៏ទៅកន្លែងស្ងប់ស្ងាត់មានទេសភាពស្អាតមានខ្យល់អាកាសបរិសុទ្ធនិងសម្រាប់លំហែធ្វើឲ្យរំសាយអស់ភាពតានតឹងនិងមានអារម្មណ៍ស្រស់ថ្លានៅទីនោះផងដែរ 3. ផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងទោះបីបើអ្នកជួបការលំបាក អស់កម្លាំងនិងបាក់ទឹកចិត្តប៉ុណ្ណាចូរអ្នកកុំភ្លេចផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងសរសើរខ្លួនឯងលើកទឹកចិត្តខ្លួនឯងប្រាប់ខ្លួនឯងថាគ្រប់យ៉ាងអ្នកធ្វើបានអស់ពីសមត្ថភាពហើយតាំងស្មារតីប្រមូលកម្លាំងកាយចិត្តនិងបន្តដំណើរជីវិតរបស់អ្នកតទៅមុខទៀតព្រោះថាជីវិតមួយនេះជាជីវិតរបស់យើង មានតែយើងទេដែលជាអ្នកកំណត់វាសនានៃជីវិតរបស់ខ្លួនឯងកម្លាំងចិត្តនេះក៏អ្នកជាអ្នកបង្កើតឡើងឲ្យខ្លួនឯងជានិច្ចមិនពិបាកឲ្យអ្នកដទៃចាំជួយក៏អ្នកអាចរស់នៅដោយសប្បាយរីករាយបាន 4. ជូនអំណោយចំពោះខ្លួនឯងយើងគួរតែចេះផ្ដល់អំណោយជូនខ្លួនឯងក្រោយពីធ្វើកិច្ចការអ្វីមួយបានជោគជ័យទោះបីបើវាមិនធ្វើឲ្យយើងភ្ញាក់ផ្អើល ដោយអ្នកដទៃជូនយើងក៏ដោយប៉ុន្តែយ៉ាងហោចណាស់ក៏បានធ្វើឲ្យយើងរីករាយនិងសប្បាយចិត្តចំពោះលទ្ធផលដែលយើងបានសម្រេចការផ្ដល់នូវអំណោយជូនខ្លួនឯងនេះបានន័យថាយើងកំពុងតែស្រឡាញ់ខ្លួនឯងមានមោទកភាពចំពោះខ្លួនឯងថ្វីត្បិតតែមិនច្រើនមិនថ្លៃតែវាពិតជាមានតម្លៃនិងមានន័យសម្រាប់ជីវិត 5. ការអភិវឌ្ឍខ្លួនឯងទន្ទឹមនឹងការធ្វើការងារអ្នកក៏មិនគួរភ្លេចអភិវឌ្ឍសមត្ថភាពខ្លួនឯងបន្ថែមដែរចូរអ្នកធ្វើខ្លួនប្រៀបបានទៅនឹងទឹកសមុទ្រដែលនឹងហូរចូលច្រើនយ៉ាងណាក៏មិនចេះពេញកុំធ្វើខ្លួនដូចជាទឹកស្រះរួចគិតថាខ្លួនចេះគ្រប់យ៉ាងហើយហើយបញ្ចប់ការរៀនសូត្រអ្វីថ្មីៗបន្ថែមទៀតមនុស្សយើងមិនអាចនៅតែដដែលរហូតបានទេ ប្រសិនបើយើងចង់បានអ្វីថ្មីគឺត្រូវធ្វើសកម្មភាពថ្មីៗមិនមានអ្នកណាធ្វើសកម្មភាពដដែលៗហើយអ្នកទទួលបានលទ្ធផលថ្មីនោះទេការអភិវឌ្ឍខ្លួនឲ្យមានសមត្ថភាពគឺជាការបើកជើងមេឃនៃឱកាសសម្រាប់ខ្លួនឯងអត្តបទដោយធីវិរៈរសាសិតដោយគ្រឹះស្ថានហាត់បុក